ដូចជាករណីរឿងការអភិវឌ្ឍលោកម្ចាស់យើងនៅចប់លាវចប់យួនចប់សៀមយើងទៅធ្វើម៉េចបើយើងមិនធ្វើការអភិវឌ្ឍជុំគ្នាទៅធ្វើម៉េចស្រុកណាក៏តែចឹងការអភិវឌ្ឍហើយពិនិត្យមើលក្បួនហ្នឹងដល់ពិនិត្យមើលរចនានៃចរន្តរបស់សង្គមហ្នឹងគេធ្វើយ៉ាងដូចម្តេចពេលខ្លះទៀតគណៈគិតថាពេលខ្លះទៀតយើងដូចមានជំងឺខ្លាចបរទេសហ្មិចណាដូចបាក់ស្បាតប៉ុន្តែសួរថាអាជំងឺហ្នឹងយើងដឹងទេពេលខ្លះដោយសារប្រវត្តិសាស្ត្រយើងឆ្លោះគ្នាមកវិចង់តាំងពីធ្លាក់អង្គរមកជឿចិត្ត1000ឆ្នាំមកយើងវិចក្វិចឆ្លោះតែគ្នាហ្នឹងតមកតមកដូចចឹងដូចបាក់ស្បាតដូចមានជំងឺបាក់ស្បាតមកឲ្យទៅលឺបរទេសភ័យស្លន់ស្លោពេលខ្លះទៀតអញ្ចឹងនេះសម័យយើងនេះជាពិសេសប្រសង់ប្រគុណម្ចាស់កណាចេះទៅបកសម្បិនបាត់ប្រគុណាឲ្យអានប្រវត្តិសាស្ត្រឡើងវិញហើយមើលរដ្ឋាភិបាលថាលោកអភិវឌ្ឍនឹងលោកដើរយ៉ាងម៉េចវាពិតជាអញ្ចឹងមែនទេទឹកដីយើងបានយើងរក្សាបានដោយប៉ុណ្ណេះដោយលំបាកតើអ្នកណាប្រគុណម្ចាស់នឹងហ៊ានអាលើកដៃកាត់ដីនឹងទៅឲ្យបរទេសប៉ុន្តែកិច្ចការរដ្ឋាភិបាលខ្លះវាមិនមែនគេបរិហាយម្ដងគ្រប់ទៅរឿងដូចយើងនៅវត្តអញ្ចឹងរឿងខ្លះក្នុងវិន័យមិនឲ្យប្រាប់អនុសម្បត្តិណាអាយដាមវិន័យខ្លះព្រះអត់ឲ្យនិយាយប្រាប់ប្រសក់ទេពេលកាត់ទោសលោកសង្ឃអត់ឲ្យប្រាប់ទេដូចរឿងត្រូវសង្ឃគេទៅសេះអីមានហ៊ានទៅប្រាប់អនុសម្បត្តិណាត្រតុគណៈកិច្ចការខ្លះមនុស្សវាអត់យល់អញ្ចឹងគណៈនិយាយក្នុងទីនេះចង់ឲ្យប្រគុណាអ្នកស្រុកបានបងយើងមេត្តាសិក្សារឿងហ្នឹងឲ្យបានអញ្ចឹងទៅប្រគុណាពូលមួយម៉ាត់មួយម៉ាត់មួយពាក្យមួយពាក្យមកវាអត់ខុសទេដោយសារតែវាច្បាស់លាស់វាពិតប្រាកដវាអញ្ចឹងគណៈដូចគណៈអញ្ចឹងមករយៈចុងក្រោយនេះគេថាមានអ្នកខ្លះគេថាអូប្រគុណហើយជេកណានឹងអាខមមិននឹងមិនអស់ចិត្តអ្នកខ្លះជេកណាតាមសម្លេងផ្ញើឲ្យកណាស្ដាប់ទៀតជេអាយដំអាថ្មគេជេដែរអត់ដឹងរឿងអីសោះជេណាណាគេអ្នកខ្លះគេថាបើរៀនចប់ពីអាមេរិកមកហើយមិនគុំមិនសឹកជួលកសាងជាតិមិនទៅអញ្ចឹងទេអូអូពុទ្ធោហើយប្រទេសត្រូវការគ្រប់ផ្នែកទាំងអស់បព្វធរប្រពៃណីសាសនាពេទ្យអសរសាស្ត្រទាហានប្រសក់លោកទាហានតែម្នាក់ក៏មិនអាចការពារទឹកដីបានវាត្រូវគ្រប់ជ្រុងទាំងអស់ព្រះអង្គតែម្ដងក៏មិនអាចថែរក្សាសាសនាបានបើអត់ញោមមិនយើងមានអីឆាន់អ្នកណាចេញមកកសាងវត្តទៅរស់ស៊ីកសាងវត្តអត់ទេអញ្ចឹងមកប្រទេសទាំងអស់ហ្នឹងវារួមទាំងអស់